អាលីរ៉ាស៊ីលោកគ្រូបាទយើងចង់បងរំលោះរបស់មួយតើល្អទេបើសិនជារបបដែលយើងចង់បងរំលោះនោះយកមកបកកាចំណូលឲ្យយើងល្អប៉ុន្តែបើយើងបងរំលោះហើយរបស់នោះវាបង្កើតចំណាយឲ្យយើងមិនល្អទេការប្រើទូរិស័ព្ទការ teint ឡានជិះការ teint ម៉ូតូដំណើរការ teint របស់របរប្រើប្រាស់វាមិនមែនសុទ្ធតែអាក្រក់ទេ ណាចំពោះការរបស់ទាំងអស់នោះយើងទិញមកប្រើប្រាស់ឲ្យរកលុយបានដែរអញ្ចឹងយើងត្រូវគិតថាតើវារកលុយបានដោយរបៀបណាហើយវាពិតជារកលុយបានដែរឬទេករណីឲ្យឃើញផលចំណេញសិនចាំទើបបងរំលោះណាបើមិនដូច្នេះយើងវៃ mau ទាំងអស់តាមរបស់ប្រើប្រាស់ទាំងអស់សត្វតែបំណុលអត់ត្រូវទេចំណការឡានมันមានជាបំណុលទេទិញមកជីកទៅតម្លៃខ្លួនឡើងថ្លៃការងារឡើងថ្លៃ ធ្វើការបានលឿនតំណាក់តំណងបានល្អលក់ការងារលក់បានច្រើនទៀតណាបាទចំការខ្សែកចំការសំលៀកបំពាក់របស់យើងវាមិនមែន sort តែជាបំណុលអាក្រក់ទេចំការទៅញមកយើងរស់ស៊ីយើងធ្វើការទៅយើងលក់ដូរទៅបានចំណេញបានលុយច្រើនច្រើនតាមទៀតអញ្ចឹងអ្វីដែលជាបំណុលអាក្រក់គឺការទៅហើយវាបំផ្លាញលុយយើងជាបន្តបន្ទាប់ អាយវ៉ៃដែលជាបំណុលល្អគឺយើងទិញច្បាក់គេក៏ពិតដែរប៉ុន្តែវារកចំណុលឲ្យយើងយើងយកពិចារណាអារកចំណុលឲ្យយើងឬក៏យករកចំណុលឲ្យយើងឬក៏រកចំណាយឲ្យយើងឲ្យទិញហើយចំរើនឬក៏ចងរាយអាចងរាយហ្នឹងកុំទិញអាចចំរើនទិញមក បាទចំហ៊ានគិង្គក់សួរថាតើមានដើមត្នោតតិចតួចតើគួររកស៊ីរបស់អ្វីសបថ្ងៃមុខរបស់អីគេធ្វើអស់ហើយហ្នឹងធ្វើគេធ្វើអស់ហើយលាពេលរឿងមុខរបស់គេមិនធ្វើអស់ទេមានមុខរបស់អមគ្នាមានមុខរបស់បំពេញគ្នាមានមុខរបស់ជំនួសគ្នាណាបាទសួស្តីបងសក្ត្រាចបាទសួស្តីបងសក្ត្រាចសោមបាទ មុខរបរមិនមែនអស់ទេរាល់ថ្ងៃមុខរបរដែលដែលគេបានបង្កើតឲ្យនឹងវិតិចជាងអាគេបានមិនទាន់បង្កើតឡើងតាណាពេលប្រុសមុខមានមុខរបរខ្លះជាຫາថាមុខរបរបំពេញគ្នាឧទាហរណ៍ទូរស័ព្ទមួយនេះនៅពេលដែលគេបង្កើតមុខរបរទូរស័ព្ទមួយនឹងមកគឺវាធ្វើឲ្យអ្នកសរសេរប្រូក្រាមរាប់រយនាក់ទៀតលក់បានវាធ្វើឲ្យអ្នកផលិតសម្បក សបកនេះសបកទូរស័ព្ទហ្នឹងលក់បានវាធ្វើអីណាស់អូតូស័ព្ទណាអូនៅលើโลกហ្នឹងមានមុខរបរច្រើនណាស់អានលីមីតឲ្យតែមានមនុស្សគឺមានមុខរបរឲ្យពីព្រោះដើម្បីប្រកាន់មុខរបរបានគឺយើងត្រូវយងទៅលើមូលដ្ឋានគណិតដើម្បីប្រកាន់មុខរបរបានយើងត្រូវមើលទៅលើ3ចំណុចទី1បញ្ហាមនុស្ស ក្លាយណាមមនុស្សលអូក្លាយណាមមនុស្សលងិបលងើវាច្រានក្លាយណាមមនុស្សលំបាក់តោកយ៉ាកក្លាយណាមមនុស្សលវល់ក្លាយណាមឲ្យតែមនុស្សមានបញ្ហាតរលដំណោះស្រាយបង្កើតមុខរបស់ទៅបាទសុខសបាយបងអរគុណច្រើនបងសក្ការៈសោមអឺទី2តម្រូវការក្លាយណាមដែលមនុស្សត្រូវការ ជាភៀបរសនៅត្រូវការរបស់របស់បង្កើនការងារបង្កើនការងារឲ្យបានល្អប្រសើរអញ្ចឹងអាតម្រូវការទាំងអស់ហ្នឹងយើងទៅរមើលយើងអាចយើងអាចផលិតទំនិញសេវាកម្មផលិតផលដើម្បីជួយសម្រួលដល់ជាភៀបរសនៅដល់ការងាររបស់មនុស្សបានដែរទេអាហ្នឹងទី2ណាទី3តណ្ហាឬសេចក្តីប្រាថ្នា មនុស្សទិញដោយសារតណ្ហាការពិតរបស់យើងទាំងអស់នេះគឺជាខ្ញុំកាចចេះនៃតណ្ហាប៉ុន្តែយើងនិយាយអញ្ចឹងទៅវាអក្រក់ស្ដាប់ប៉ុន្តែការពិតគឺជាកាចចេះនៃតណ្ហាហើយកាលណាដែលអត់មានតណ្ហានោះណារឿងតណ្ហារឿងសបាយរឿងទំនើបរឿងរំភើបរឿងអារម្មណ៍នេះអោយើងទិញអោយើងទិញមក២៣រយដុល្លារអាហ្នឹងទិញដើម្បីអារម្មណ៍ការដើរលេងការសបាយ កត្តញ្ញរបស់ទំនើបទំនើបណាគឺបំពេញអារម្មណ៍របស់យើងបំពេញអារម្មណ៍របស់យើងចឹងចំណុច3ហ្នឹងបញ្ហារបស់មនុស្សតម្រូវការរបស់មនុស្សសេចក្តីប្រតារបស់មនុស្សរអ3ហ្នឹងឯឃើញបង្កើតមុខរបរបានណាកន្លែងណាក៏មានអ3ហ្នឹងដែរឲ្យតម្រូវមនុស្សសាឯលោកគ្រូសូមសួមសំសួរមួយលោកគ្រូខ្ញុំកំពុងពងបង្វែងផ្លូវអាជីវកម្ម ខ្ញុំអាចខ្ចីគេ100000ដុល្លារតែខ្ញុំចិត្តសារវ៉ាចិត្តសារវ៉ាតើមានលុយ100000ដុល្លារធ្វើអ្វីតែបើជាកម្មទូចតូចខ្ញុំមានអ្នកទុកចាត់ចរានបាទគូបរិយច្បាប់ណាបែកខ្លះរឿងលុយយើងមិនពិបាករកទេណារឿងលុយយើងមិនពិបាករកទេអឺ ដូចជាយើងអាចខ្ចីលុយគេបានដូចជាយើងអាចប្រើវិធីសាស្ត្រក្នុងការបបាយសាខាលក់សាខាលក់ហ្វ្រង់ឆាយលក់ទូទាំងប្រទេសលក់សិទ្ធិលឺដៃលក់សិទ្ធិលេអាកាសលក់ប្រភពប្រច្ចណលលក់ប្រច្ចណញណាយើងយកអតិថិជនចូលទិលក់ឲ្យអ្នកវិនិយោគយើងយកអ្នកវិនិយោគយកទិលក់ឲ្យអតិថិជនចឹងការបរិយចអត់ប្រប៉ាក់ទេដែលប្រប៉ាក់គឺយើងអត់មានគណិតក្នុងការបរិយចនឹងណា ចឹងហើយកុំតាក់អាខ្ໄលុយគេមកបង្រៀនគិតអំពីវិធីសាស្ត្រដល់បេះបង្រៀនសិនហើយបើសិននិយាយមិនតាន់ដឹងអំពីវិធីសាស្ត្រត្រូវតែប្រមូលគណិតយកមកបង្រៀនអាជីវកម្មធ្វើអាជីវកម្មក៏ត្រូវប្រើការប្រើគណិតបង្រៀនអាជីវកម្មក៏ត្រូវការប្រើគណិតពេលខ្លះអាជីវកម្មរបស់យើងមិនបាច់ចាំខ្ໄលុយគេមកទេគ្រាន់តែយើងបញ្ចុះតម្លៃបើកើតកញ្ចប់ inference មកយើងបើកលែងលាងឡាន អ្នកប្រមូលអតិជនបង់តែម្នាក់10ដុល្លារទេអាចเลี้ยงបានអាចเลี้ยงឡានបានមួយឆ្នាំណាផ្សំផ្សាយឲ្យពេញខេតហ្នឹងគណៈពេដែលគេធម្មតាគេធ្វើឡានមួយ10,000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 រៀលឡានមួយ10,000រៀលហើយគេអន្សំទៅមួយថ្ងៃមក20 30ឡាន30 40ឡាន100ឡានដល់យើងយើងបង្កើត incident យើងបង្កើតកញ្ចប់មួយមកកន្លែងเลี้ยงឡានយើងនេះ លក់កាតមួយនេះត10ដុល្លារទេលៀងមួយឆ្នាំពេញចង់ផ្លានឹងប្រឡាក់ប្រមាណ100ដងក៏លៀងឲ្យបានដែរណាអញ្ចឹងយើងផ្សាយអញ្ចឹងទៅឃើញយើងប្រមូលវឹបមកប្រមូលវឹបមកឡាននឹងមកកន្លែងយើងវាច្រើនជាងគេបាត់ទៅហើយហើយអាហ្នឹងយើងបានទុនមកពង្រីកអាជីវកម្មយើងបានបាត់ទៅហើយប៉ណ្ណោះយើងវាមិនស្អើធ្វើអញ្ចឹងយើងមិនស្អើធ្វើអញ្ចឹងយើងគិតលក់តាមធម្មតាអត់មានលក់តាមរបៀបខ្យល់ភ្យុះអីអត់ អាចបានថាឲ្យយើងរៀនតើឲ្យដឹងថាក្បួនធ្វើអាជីវកម្មគឺធ្វើម៉េចអាកសាងអាជីវកម្មក៏គេប្រើគុណណិតអាបង្រីកអាជីវកម្មក៏គេប្រើគុណណិតហើយបើយើងដេកចាំតែលុយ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 យលុយមកច្បាស់ជាហាដោយបោះអំបៅចូលទឹកតលេចាន់ដាក់មកតោនទៅលេអស់ណារកគុណណិតមកណាខំរៀនទៅណា សូយណាបងណាបងខុនសុខុនខុនសុខុនបោះធៀបការគ្រប់ប្រភេទលោកគ្រូចង់ធ្វើបន្ទប់ជួលតែអត់ថាវិការតើគួរធ្វើយ៉ាងម៉េចខ្ជិតនីកាគេមិនអោយគេថាខ្ញុំពិការអញ្ចឹងបាទបាទបងប្រុសតើបន្ទប់ជួលហ្នឹងមានតែហាមម៉េចបងមានដីអ្ហេបងមានដីឬក៏បងមានអាគារបាទ បងមានដីខ្ចីលុយគេម្បានបងធ្វើក្រុមហ៊ុនផែនការសហការជាមួយអ្នកមានលុយមកធ្វើក្រុមហ៊ុនផែនការសហការជាមួយអ្នកមានលុយយកអ្នកគូប្លង់មកគូប្លង់បន្ទប់ជួលហ្នឹងទៅហើយអស់ប្រមាណម៉ឺនហើយបងឲ្យសិទ្ធឲ្យសិទ្ធគេចំណេញប្រមាណឬក៏បងចែកឲ្យគេបែកកដាលអាចចូលដាក់ទ្របហ្នឹងទៅពីព្រោះថាអញ្ចឹងរឿងអាចចូលដាក់ទ្របហ្នឹងគឺជារឿងតម្លាយការឡើងធ្វើដង បងមានដីតម្លៃមួយលានគេដាក់លុយមួយលានមកធ្វើអាពីរហ្នឹងមិនមែនបោកជោគ្នាស្មើ2លានទេណាអាពីរហ្នឹងគេមិនមែនហៅថាជាផ្ទះឬជាដីទេហ្នឹងគេហៅថាជា business វិញហើយអញ្ចឹងយើងធ្វើអាចចង់ដាក់តរប់របស់យើងទៅជា business ទៅប្លុកបានថ្លៃដូច្នោះហើយបងធ្វើក្រុមហ៊ុនផានការដើម្បីលក់បងធ្វើក្រុមហ៊ុនផានការដើម្បីសហការគ្នាអឺដីបងតម្លៃមួយលាន គេដាក់1លៀនមកមិនແມ່ນ2លៀនទេណាវាវាអាចទៅជា5លៀនវាអាចទៅជា6លៀនបើយើងចែកគ្នាពាក់កណ្ដាលក៏យើងបានម្នាក់3លៀនដែរអញ្ចឹងបើបងខ្ជិលលុយគេមិនបានហើយសងំតែសំលុយធ្វើខ្លួនឯងវាអាចថាយូរឆ្នាំណាបើយើងធ្វើផែនការដើម្បីសហការគ្នាអាចថា50 50ក៏បានអាចថា40 50ក៏បាន វាស្រ័យលើដើមទុនបើសិនជាផ្ទះរបស់បងឧត្តមដីរបស់បង100000ហើយគេធ្វើអាគារមកអស់50000អញ្ចឹងអានឹងយើងឲ្យគេ30%ទៅយើងចង់ឲ្យទ្រពគេក៏បានយើងចង់ឲ្យផលចំណេញគេក៏បានតែត្រូវគិតរយៈពេលបាទ